ខ្ញុំបាទរីគីមានបទចម្រៀងថ្មីស្ដាប់លេងលេងទៅសូមកុំប្រកាន់អីបើពីរួមមិនពីរួមសូមមេត្តាខន្តីបើមានខុសឆ្គងសូមសន្តោសឲ្យសូមប៉ណៃចេះរឿងខ្លួនឯងតាំងពីដឹងក្ដីអាយុបានប្រាំឆ្នាំមកឲ្យហេមន្តីចូលឋានៈមុនដំបូងមានអារម្មណ៍ថាភ័យមានលោឡាទេខ្លាចអ្នកគួយចាញ់លេងម្ដងម្ដងដូចទុនសាយបានចូលទៅព្រៃអាសោះចាំបានមិនទួតដានទេដេញទេនិយាយសឹងហួងងៃកកាកែ ជាไลค์ខោគ្នាឆ្ងាយណាស់ដូចមេហើយនឹងដីកាលពីរៀនបាក់ធំដូចបណ្ដាលខ្វល់អីសបាយជុំមិត្តភ័ក្ដិបាញ់ក្លីហុយដីឥឡូវដល់ពេលធំមើលឃើញតាស្រីស្រីបាទស្អាតម្លឹងម្លឹងរៀនចូលដែរអីក៏កែកែចេះមានស្នេហារៀនសុខសុខចង់មានសងសាស្រឡាញ់អូនកូនចិនអូនឈ្មោះអាកាខ្ជូដាឡៃឥឡូវបាយគំនិតចេះគិតសាលាលុយម៉ែឲ្យមកមានបានចាយណាយកទិញកាដូទុកជូនអាកា ខ្លួនឯងມັນខំសិក្សាមកឲ្យទៅរៀនសោះមានប្របាក់ឯណាងល់ដែរហ្នឹងហើយឥឡូវខូចចិត្តបែកបាក់ស្នេហាអូនលួចមានថ្មីព្រោះគេសង្ហាគេរៀនពូកែចប់ថ្នាក់បរិញ្ញាពេលនេះភ្នាក់ខ្លួនហួរអស់វេវៃភ្លើតភ្លើនភ្លេចគិតព្រោះសុបាយតាមវ័យបើសិនខំរៀនប្រហែលជាប្របីមិត្តភ័ក្ដិប្រុសស្រីច្បាស់គេសរសើរដល់ពេលឥឡូវចប់គ្មានចេះមកបៀតស្អីតែអសោះខ្ញុំចាំក្នុងចិត្តចាំពេញមួយជីវិតមកដល់សពថ្ងៃកកាកែកែ